Hello everyone. How are you? I hope you are fine. Okay. So welcome to my YouTube channel. Yeah. Seth. If you want to learn English from the beginner level, please go to YouTube and then type Seth. And please help subscribe my channel. Yeah. Or you can follow or tam dan in Khmer my Facebook. So my Facebook is also Seth. Okay. So I hope you find it useful for learning English. Thank you. បាទសូមជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទសុខសប្បាយបងប្អូនបាទអញ្ចឹងបើសិនបើបងប្អូនចង់រៀនភាសាអង់គ្លេសចាប់ពីកម្រិតដំបូងមកសូមតាមដានតាមរយៈ YouTube របស់ខ្ញុំឈ្មោះថាសកែវបាទហើយសូមបងប្អូនជួយចុច Subscribe ផងឬក៏បងប្អូនអាចតាមដានជាមួយនឹង Facebook របស់ខ្ញុំ Facebook របស់ខ្ញុំក៏ឈ្មោះថាសកែវផងដែរអញ្ចឹងសូមជួយចុច Follow ក៏ដូចជាពាក្យថាតាមដានផងដែរបាទអរគុណអូខេអញ្ចឹងថ្ងៃនេះយើងនឹងបន្តមេរៀនអំពីសំឡេងស្រៈរបស់យើងបន្តទៀតបាទអញ្ចឹងយើងស្រៈ A អក្សរ A យើងបានរៀនហើយបាទហើយយើងបានរៀនអំពីសំឡេងស្រៈ E ឬក៏អក្សរ E ហើយដែរបាទអញ្ចឹងថ្ងៃនេះយើងនឹងបន្តបាទយើងបន្តតទៅនឹងសំឡេងអក្សរ I សំឡេងស្រៈទី3គឺស្រៈ I បាទអញ្ចឹងសូមបងប្អូនយើងចាប់ផ្ដើមទាំងអស់គ្នាតោះអញ្ចឹងសំឡេងអក្សរ I បាទអញ្ចឹងតាមការប្រម៉ែប្រមូលអីសម្គាល់របស់ខ្ញុំគឺមានបានរហូតដល់ទៅ9សំឡេងដែរវាអាចលើសនឹងទៀតដែរបងប្អូនតោះឥឡូវចាប់ផ្ដើមសំឡេងទី1បាទសំឡេងទី1គឺសំឡេងអក្សរ I គឺសំឡេងស្អាយគឺសំឡេងខ្លួនវាតែម្ដងបាទហ្នឹងហើយបាទអញ្ចឹងនេះខ្ញុំបិទសញ្ញាវាគឺស្អាយបាទអញ្ចឹងសំឡេងទី1អក្សរ I ស្មើនឹងសំឡេងស្អាយបាទស្អាយបាទឧទាហរណ៍ពាក្យគេពាក្យថាខាយពាក្យខាយអញ្ចឹង K sound ខដាក់ស្រៈ I ខ I ខាយ T sound ខាយបាទយើងមើលអានពាក្យថា rise rise បាទ A sound រអញ្ចឹងនេះស្រៈ I រ I rise ដល់ពាក្យ S គឺ rise rise អូខេសំឡេងទី2បាទអក្សរ E សំឡេងទី2ជួនកាលវាដើរតួជាស្រៈ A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  បងប្អូនបាទទីពាក្យ kid K sound ខ E kid D sound kid អូខេបាទទីពាក្យ did បាទពាក្យ did D sound the E the E did did អូខេ did បានធ្វើណាបងប្អូនបាទថាមកពាក្យថា do បាទអូខេបាទសំឡេងទី3បាទជួនកាលវាអាចដើរអក្សរ E អក្សរ I ដើរតួអាចដើរតួជាសំឡេងស្រៈ E E វែងណាបងប្អូន E បាទឧទាហរណ៍ដូចពាក្យថា ski បាទ ski skirt E ski បាទ ski បងប្អូនបាទឧទាហរណ៍ពាក្យទៀតបាទពាក្យថា elite elite បាទវាដាក់ជនដែលល្បីល្បាញជនដែលខ្ពស់អីចឹងណាបងប្អូនបាទសំឡេងទី4បាទបងប្អូនសំឡេងទី4គឺគេអក្សរ I គឺសំឡេងអញ្ចឹងការសរសេរខ្មែររបស់ខ្ញុំមិនប្រកបថាត្រូវបងប្អូនបាទអញ្ចឹងយើងពិបាកណាអញ្ចឹងគាត់យើងដឹងថាសំឡេងបាទអក្សរ E វាច្រើនបាទដូចពាក្យគេបងប្អូនដូចពាក្យថា April បាទពាក្យ April បាទនេះនិមិត្តសញ្ញាស្រៈ A ប្រ April នេះស្រៈ April បាទ April ខាងភាសាបាទ April ឧទាហរណ៍ពាក្យទៀតបងប្អូនពាក្យថា pencil បាទ pencil នេះ pencil បាទ pencil មកដៃបងប្អូនអូខេសំឡេងទី5ជួនកាលអក្សរ I វាដើរតួជាសំឡេងស្រៈបាទដូចពាក្យថា bird បាទស្អីបាទទៀតឧទាហរណ៍ពាក្យថា third បាទ third ហ្នឹងទី3បងប្អូនបាទសំឡេងទី6ជួនកាលអក្សរ I វាដើរតួជាសំឡេងស្រៈអយបាទស្អយបង
bốn mở thọ bịa ký bịa tha choice choice yeah choice bạn thôi bịa ký bịa nói nè ois noise okay chỗ đó xâm lên thì bằng phí bé xâm lên tiền phí chúng ta việc đào tu so ai đào tu cho xâm lên sợ u và đối biệt hạ shoot okay sorry shoot bà bị shoot nó xâm liệm vẽ bằng vốn xâm liệm vẽ lẽ nè miền cả bát co miền áo thô mẹ chứ đấy bà cái hai thập shoot chứ ai thập ta là xâm liệm vẽ shoot chứ này bằng vốn okกูทอเปียมือติดคือเปียทาฟรุตบ่าปะระประอูฟรูดีsorryทีสอนเถอะฟรุตบ่าฟรุตหลายเชื้อของผมบ่าสำเร็จที่ปรับใบบ่าสำเร็จที่ปรับใบคือสำเร็จสักสอนไอ้สำเร็จสักไอ้บ่านี่ไอ้บ่ากูทอเปียทาfireบ่า fire u thọ bịa thai cái thai cong và còn muốn muốn còn lan còn mà tôi chẳng mà còn muốn bà thai bà mình còn những chiếc cứ bike rồi có bicycle ok xong lên thì muốn bằng bốn bà xong lên nhà sau ai xong lên thì muốn cứ chúng ta về ảnh đào tu xong lên sẽ ear bà u thọ bịa cái bà bịa tha junior bà biệt là junior bạn ok u thọ biệt edit bằng vốn biệt hà senior ok senior okay. Trước sau ai bị ai miên sầm lên bật tham thì bằng vốn á bà là ngày chứ tam ca cũng đọc sầm co cho làm một nhóm người miên trào miên bằng vốn á còn tại vì ai miên trào tham tiếp bằng vốn bà nhưng mìnhทาประมาณได้บางคนบ่าโอเคเนอะแค่แล้วយើងรีวิวបាទសូមមើលបាទសម្លេងទី1គឺសម្លេងអក្សរ I សម្លេងស្រៈ I ដូចជាពាក្យថាបងប្អូនពាក្យថា kite បាទពាក្យថា rice បាទសម្លេងទី2គឺសម្លេងស្រៈ E បាទ E ជាពាក្យ kid ពាក្យ did បាទសម្លេងទី3បាទគឺសម្លេងស្រៈ E វិញបាទឧទាហរណ៍ថា ski បាទឧទាហរណ៍ថាពាក្យelite បាទសំឡេងទី4ដូចជាសំឡេងពាក្យថាសំឡេងពាក្យថា April បាទ April ឧទាហរណ៍ពាក្យគេពាក្យថា Panzer បាទ Panzer បាទសំឡេងទី5បើសំឡេងបើពាក្យថា bird ដូចពាក្យថា z អូខេបាទសំឡេងទី6បាទគឺសំឡេងស្រៈអយបាទឧទាហរណ៍ពាក្យថា choice ឬក៏ពាក្យមួយទៀតពាក្យថា noise អូខេសំឡេងទី7គឺសំឡេងស្រៈអ៊ូបាទដូចជាពាក្យថា shoot បាទដូចពាក្យថា fruit បាទសំឡេងទី8សំឡេងស្រៈ I ឧទាហរណ៍ពាក្យ fire បាទឧទាហរណ៍ពាក្យថា tire អូខេទី9បាទសំឡេងស្រៈ ear បាទឧទាហរណ៍ពាក្យថា junior បាទ junior ឧទាហរណ៍ពាក្យថា senior okay so that's all for our lesson today thank you very much for your watching បាទអញ្ចឹងមេរៀនរបស់យើងគឺចប់ហើយបងប្អូនហើយសូមអរគុណសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចប់ហើយសូមកុំភ្លេចបើសិនបើគិតថាវីដេអូនេះសំខាន់បាទសម្រាប់អ្នកសិក្សាអង់គ្លេសភាសាអង់គ្លេសសូមបងប្អូនជួយ like ជួយ share ហើយក៏ដូចជានៅក្នុង YouTube សូមជួយ subscribe ផងដែរបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទអរគុណបាទ